ផ្អាកចរាចរណ៍រថយន្តដឹកទំនិញធុនធ្ងន់គ្រប់ប្រភេទជាបណ្ដោះអាសន្នលើកំណាត់ផ្លូវក្នុងភូមិសាស្ត្រខេត្តកំពង់ធំការផ្អាកចរាចរណ៍រថយន្តដឹកទំនិញធុនធ្ងន់គ្រប់ប្រភេទជាបណ្ដោះអាសន្ននៅលើកំណាត់ផ្លូវក្នុងភូមិសាស្ត្រខេត្តកំពង់ធំគឺមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តបានអនុវត្តតាមការណែនាំរបស់ទេសរដ្ឋមន្ត្រីស៊ុនចន្ទុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអៃដាំអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំអៃដាំងួនរតនារីឯការសម្រេចផ្អាកចរាចរណ៍នេះដោយសារតែស្ថានភាពចំនួនទឹកភ្លៀងនៅក្នុងខេត្តកំពង់ធំនេះបើតាមការបញ្ជារបស់មន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពង់ធំនាថ្ងៃទី26ខែកញ្ញាឆ្នាំ2022មន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពង់ធំបានអំពាវនាវដល់សាធារណជននិងប្រជាពលរដ្ឋដែលជាម្ចាស់រថយន្តដឹកទំនិញធុនធ្ងន់ទាំងអស់ឲ្យផ្អាកការធ្វើចរាចរណ៍ជាបណ្ដោះអាសន្ននៅពេលនេះដោយស្ថានភាពចំនួនទឹកភ្លៀងបាននឹងកំពុងជន់លិចយ៉ាងខ្លាំងជាហេតុបណ្ដាលឲ្យលិចលង់នៅតាមកំណាត់ផ្លូវមួយចំនួននៅក្នុងភូមិសាស្ត្រខេត្តដែលស្ថានភាពបែបនេះធ្វើឲ្យផ្លូវស្ពានមិនអាចទ្រនឹងទម្ងន់របស់រថយន្តធុនធ្ងន់បានមន្ទីរសាធារណការនៅដឹកជញ្ជូនខេត្តកំពង់ធំបានបញ្ជាក់ឲ្យដឹងទៀតថាដើម្បីបង្ការគ្រោះថ្នាក់ជាយថាហេតុនិងទប់ស្កាត់ការខូចខាតរចនាសម្ព័ន្ធផ្លូវថ្នល់និងស្ពានមន្ទីរសាធារណការខេត្តសូមធ្វើការបិទចរាចរណ៍រថយន្តដឹកទំនិញធុនធ្ងន់គ្រប់ប្រភេទជាបណ្ដោះអាសន្ននៅលើកំណាត់ផ្លូវចំនួន3ខ្សែក្នុងភូមិសាខេតគឺផ្លូវជាតិលេខ6ចាប់ពីគីឡូម៉ែត្រលេខ220ដល់គីឡូម៉ែត្រលេខ224ស្ថិតនៅក្នុងភូមិត្រាចឃុំកំពង់ចិនជើងស្រុកស្ទោងផ្លូវខេតលេខ264D ស្ថិតនៅក្នុងឃុំបន្ទាយស្ទោងស្រុកស្ទោងនិងផ្លូវខេតលេខ264G ស្ថិតនៅក្នុងភូមិតាត្រៀលឃុំប្រឡាយស្រុកស្ទោងខេត្តកំពង់ធំមន្ទីរសាធារណការដឹកជញ្ជូនខេត្តកំពង់ធំមានក្តីសង្ឃឹមយ៉ាងមុតមាំថាសាធារណជននិងប្រជាពលរដ្ឋដែលជាម្ចាស់រថយន្តដឹកទំនិញធុនធ្ងន់គ្រប់ប្រភេទទាំងអស់នឹងចូលរួមសហការអនុវត្តដើម្បីរួមចំណែកថែរក្សាផ្លូវស្ពានឲ្យប្រើប្រាស់បានយូរអង្វែង។